ជាមួយគ្នានេះខ្ញុំក៏សូមថ្លែងអំណរគុណចំពោះគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងវិស័យឯកជនដៃគូអភិវឌ្ឍន៍និងបណ្ដាប្រទេសជាមិត្តដែលបានជួយជ្រោមជ្រែងដល់ក្រសួងមហាផ្ទៃក្នុងការអនុវត្តបេសកកម្មរបស់ខ្លួនខ្ញុំក៏សូមផ្សាយភ្ជាប់សម្បត្តិផលរបស់យើងនេះថ្ងៃនេះជូនបងប្អូនជនរួមជាតិទាំងអស់ដែលជាម្ចាស់ប្រទេសនិងជាម្ចាស់ដល់ពិតប្រាកដនៃរាជរដ្ឋាភិបាលរបស់យើង ជាមួយសមាជិកផលទាំងនេះតាងនាមឲ្យក្រសួងមហាផ្ទៃនិងរាជរដ្ឋាភិបាលទាំងពូខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋនៅការបដិញ្ញាចិត្តដ៏មោះមុតក្នុងការបម្រើដល់បងប្អូនប្រជាពលរដ្ឋឲ្យអស់ពីសមត្ថភាពឲ្យស័ក្តិសមទៅនឹងសេចក្តីទុកចិត្តនិងការស្រឡាញ់របស់បងប្អូនជុំដែលមានចំពោះរាជរដ្ឋាភិបាល